lên sạp cùng bố rấy ổng cổ. Tì ní, vị trước xong lên sạp cùng bố rấy ổng cổ. ពីមជ្ឈមណ្ឌលវប្បធម៌ខ្មែរពិភពលោកតាំងនៅលើលេខ 32 71 South Chicken Road, Grand Roland, Rot, North Carolina, សហរដ្ឋអាមេរិក ពីជួងសំឡេងសហគមន៍បរិយង្គោជាសំឡេងប្រមូលផ្ដុំខ្មែរជុំវិញសកលលោក ដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសហគមន៍បរិយង្គររួមមានព័ត៌មានជាតិបទវិចារណកថានិងនីតិផ្សេងៗដូចជាប្រវត្តិសាស្ត្រសង្គមវិទ្យាអប់រំសាសនាវប្បធម៌ នឹងនេតិវេទិកាសេរីលក្ខណឹងលក្ខសួស្តីលោកអ្នកនាងមានអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍បរិយង្គោជាទីគោរពរាប់អានជាបាទអោសឿមសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃសុក្រ7កើតខែអាសាឍឆ្នាំរកានៅប្រសាពុទ្ធសករាជ2567 កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍ពីសកម្មភាពនៅបរិយង្គោនាទីវប្បធម៌អសរសាស្ត្ររបស់លោកម៉ុងប៉ាពីយ៉ុងពីរដ្ឋអ៊ីលីណយនិងបទកម្មវិធីផ្សាយដោយការអានប្រត្រៃបៃតងរួចហើយលំដាប់តទៅទៀតនេះក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិ ពីទីក្រុងភ្នំពេញចំណែកខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់សំខាន់ប្រចាំថ្ងៃជាមុនសិនមន្ត្រីអានហុកកើជបអះអង្គថានៅបន្តការងារសង្គមក្រោយតឡាកាដោះលែងបណ្ដាអាសន្នសារដ្ឋអាមេរិកស្វាគមន៍ចំពោះការដោះលែងមន្ត្រីអង្គការអានហុកនិងកើជបសិលាឧទ្ធរបើកសវនកម្មជំរះក្តីលោកមានសវណ្ណរានិងសកម្មជនដប់អ្នកផ្សេងទៀត លោកសោមរង្ស៊ីចោទជាសំណួរថាតើច្បាប់ដើម្បីអ្វីឬដើម្បីនៅណាសហរដ្ឋអាមេរិកដាក់បញ្ចូលទៅនាយកជាន់នៅក្នុងបញ្ជីខ្មៅដែលពាក់ព័ន្ធជាមួយកូរ៉េខាងជើងប្រធានាធិបតីជិនលោកស៊ីជិនពីងកំពុងបំពេញទស្សនកិច្ចនៅហុងកុង និងខ្ញុំសូមជូនព័ត៌មានពិសា ទឡាកាដំបងនៃធានីភ្នំពេញបានសម្រេចអមត្រីអាតហុកបួនរូបនិងកើជបងមួយរូបនៅក្រៅខុមដាអាសន់ការបញ្ជប់ថ្ងៃទី28/4មិថុនាឆ្នាំ2017ប៉ុន្តែមន្ត្រីទាំងនេះនៅស្ថិតក្រោមការពិនិត្យតាមផ្លូវច្បាប់ដដែលជាការកសម្គាល់ការដោះលែងពីសំណាក់តុលាការធ្វើឡើងភ្លាមៗដោយគ្មានសាធារណជនដឹងឬអ្នកសារព័ត៌មានដឹងមុននោះទេជាមួយគ្នានោះដែរបើតាមមន្ត្រីទាំង5នាក់នេះក៏មិនបានដឹងជាមុនផងដែរគឺដឹងប្រាំនាទីមុនការដោះលែងម្ដងយ៉ា
chở bồn. Nhung miệng rong sờ bài đôi. Chỉ chôn dương tàu tây dương đấy. Của dương bàn chuộc chung của xa nhà đất. Hai lúc nó rất to thôi càng bạn trong đây lại thưa ca trong tờ đài
លោកអ្នកបានស្ដាប់រួចមកហើយនៅការលើកឡើងរបស់លោកនីចរិយាកាលិកាធិការរងកើចបោជាបន្តសូមស្ដាប់ការលើកឡើងរបស់មន្ត្រីអង្គការអាតហុកបួនរូបគឺលោកនីសុខាលោកនៃវងដាលោកជីសុកសាន់និងអ្នកស្រីលឹងមុនី ហើយពួកយើងដែលជាសង្គមស៊ីវិលដែលជួយការងារផ្នែកសិទ្ធិមនុស្សគឺយើងយល់ថាជួយដល់សង្គមយើងឲ្យមានយុត្តិធម៌ទៅអនាគតឲ្យប្រទេសយើងនឹងស្មើមុខស្មើមាត់ដូចអតីតនៃប្រទេសនៅជឿនលើលើពិភពលោកឯសាទាំងអស់នេះគឺខ្ញុំស្នើសូមឲ្យប្រជាពលរដ្ឋហើយខ្ញុំអរគុណដល់ទទួលថា កំពុងរបស់គាត់ដែលធ្វើឲ្យពួកយើងបានចេញនៅក្រៅមកអង្គរដ្ឋាភិបាលរបស់ខ្ញុំមានជាច្រើនមិនទៅតាមតែយើងក៏មានរឿងទៅមានលេខសំខាន់របស់យើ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 ងទៅមានលេខស
miền bao phủ bao vùng miền đất óc tại trật tự đã tạm tạm cần đầy dừng trong trang trọng nhất đôi chị một đầy tiết vì nó đã có xứ anh cùng ban chủ công cụ sát đôi chị tại còn to ca nghe bóc nhóm một to nên chút nông miền gì ca phía sức chung một sẽ trái nên cục mà tại chung một nơi tập cam chụp hồ xa cả lò mắt nhưng ban thôi trầm trời nóng cả đầy nít của khuôn thôi trầm trời hai ca nghe bằng to thì tiết cục nhóm nơi tay bạc cắn thiệt trầm trời tam cô ca sự thị mà đúng hai nâng cô ca là bó ăn ca áp hộp vậy được nhóm ban trôi mó vậy được nhóm sài mình tên cứ cá trôi luôn nó cả bao giờ cũng sạch cả và bị phù na môn môn pe được nhóm chuột nó nhóm miên là cùng rồ muối chùm muối nâng hạng anh đi ai luôn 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 trôi luôn nó cả bao giờ nào được chứ được xem một đàn thôi hay thì pe trước từ nhóm mình ban thêm tiếng bao giờ nào được biết miền này đặt nhóm mình ban bên cái tập cách chỉ phù rót này là miền rất trục rót được nó cả bao giờ nào bạn nhỉ mưa dương mưa khơi nơi non sừng cung dương ba chục bán mình toàn miền vừa thịt thua smart nhiệt thế dương mẹ đây miền thôn thiên mình sờ bố hà quạt mình xây được từ bàn một hiệp vừa thịt thua nhẹ được quạt miền nam miền bon sa miền chất quạt nếu chỉ cả tà môi đây chúng tôi nhóm này được cất uổng đi phải nhà sừng là một vụ sức lúc bây giờ là miền sạm hiệp và được chất dương này cả to cảm hiệp và mấy phương mách ai cũng dương miền sạm hiệp lực nông cả luôn nông nhóm tập lập từ vĩnh trong những thời gian nghe sân nô đất đá đang bay từ chiều bờ đất nhom ở đang bay ban từ tuôn nơi sất sợi phiêu đôi khi và các bạn đừng thắc kỳ đọc lệ thì hai câu mình được mang làm mình ta đọc lệ nữa nữa rồi sập tại mong để nhắm bài hỏi mong bài chế pram cùng mùi như nè từng mong cùng mùi nè còn bên cả hai ở xếp cho ai mình cả đọc lệ chẳng nữa nè khi mà chỉ rùm cho mình cả trái ô hay chung sông lại nó cũng đào nạ xa bọn mình đó ông ca sử dụng sử vơ bọn ôn đó hay bà chìa bà đó là bàn con trô tiêm tia cho bà chô hay mình cả đoàn lê nhá hay có cùng đào nạ bàn đoàn lê nhá đoàn khám bà đào là khán tòa ca này còn dù thay dương mình cũng có và chẳng tới mình cả đoàn lê nhá chung sông lại nó cũng đoàn lê chỉ rùm mà ការស្នើសុំជាច្រើនលើច្រើនសារនៅក្នុងការលើក្រោយផងបន្តែមានការអនុញ្ញាតសម្រាប់ឲ្យនៅក្រោយផងហើយបងមានដឹងថាហេតុផលក្នុងការមានការបង្ហាញហើយមានហេតុផលអីទេជារួមខ្ញុំដូចជាមិនចង់និយាយអីវិញឆ្ងាយទៀតទេព្រោះថាឥឡូវនេះជាពេលវេលាសប្បាយជួបជុំគ្នាមិត្តភក្តិបងប្អូនប្រពន្ធកូនអញ្ចឹងណាបានអញ្ចឹងរឿងអីផ្សេងៗទៀតយើងសុំមិនតន់និយាយពេលហ្នឹងទេ បាទសូមអរគុណជាស្រ័យជាងគិតទៅថាជាកម្មវិធីមួយអបអរសាទរនៃការជួបជុំក្រុមគ្រួសារយើងនិងក្រុមគ្រួសារអត់ខកវិញហើយនិងក្រុមគ្រួសារសង្គមស៊ីវិលអញ្ចឹងខ្ញុំសូមប៉ុណ្្នឹងចប់អធិស្ឋានជំនាញរបស់ខ្ញុំគឺការធ្វើការងារការពារសិទ្ធិស្ត្រីដែលរងអំពើដែលហិង្សាផ្សេងៗស្ត្រីនិងកុមារដែលខ្ញុំធ្លាប់ធ្វើលើកពី25ឆ្នាំមកហើយ
hay chúng ta khai ta nghe nơi chỉ ta nghe mối để chui sự công bằng trả chỉ ta nghe mối để chui sự trái công bằng trả dạ hay khi mà dạy cả lò mau để khi mà liên quan hà khi mà chúng ta đấy khi hôm nay tại nước khơi chân rong trung bắc nam trung bộ rồi đi chụp bút chân rong trung bắc để khi mà chui qua hoàn toàn bàn rồi thoát nhà cao rồi khi hôm nay tại kết quả hay khi hôm nay tại sự khâm không chết hà tổng vơ trăm cây bọc nhóm khi hôm mình trời miền giải kiệt vinh nơi ở phía nam với hai bên ấy có chia ca sầm từ tuôn ba lên là tập thôi với tam ca một phần tốc còn tay từ một tiếp mình đang dễ dàng mạch cho một tay lên lên chúng không bọc nhóm chứ chỉ mẹ thôi ca này chỉ đúng như thế nhóm bằng to ca nghĩa chui sợ đây bằng to tiếp miền cao đi cái ấy sầm nái đi lắm cho mọi người tập nét cứ nhom miền ca tục ruồi dạ ca chiêm một năm cả lò mai gần hai ta buồn rồi mà thấy còn mỗi thứ ngay đi chơi được dạ về mỗi chơi được dạ về mỗi du khách mà lòng buồn mình kia phiền thật buồn mình kia chả thái khi ông mình nước man than tổng vơ thì ca như bắt nhom cả lò mai muốn việc lại tây chia mình nói cái gì đó đã không theo được sập, chả nít cứ chia tập này để nhóm chia chắc, có vấn đề ca sập bài gì cứ nhóm bàn chụp mất thẻ bóng phôn phôn mua được ngọc nếu có đôi chiếc cầm phôn sang phôn chai một nhóm này. Chắc mới phải mang ngay chiếc sân để sang tay nhóm miên chủng ngữ. Nhóm chế tà xa lan chiếm hay khi ông bật đầy mặt kháng hay chương mặt kháng hay khi ông chế tà chiếc bao ngôn thái lan chiếm khi ông thật chiếc bao từng người sân. Châu tất khu nông quân địa kia nhóm ca chùm người ban trẻ em tiết. Vì đám chùm người đã thay mắn cứ bật đầy mặt kháng chương mặt kháng hay là chương bao chế điên rõ ngay đại phổ bạc cơ rõm á. ແລະពីតាមខ្ញុំដែលជិះបានចឹងណែនាំពាក្យសាលាដំបងរាជធានីភ្នំពេញបានថ្លែងថានេះគឺជាការដោះលែងឲ្យនៅក្រៅខុមបណ្ដោះអាសន្នក្រោយស៊ើបសួរចប់មន្ត្រីសមាគមអន្តរជាតិបុរុបគឺលោកនីសុខាលោកណៃវងដាលោកជីសុកសានិងអ្នកស្រីលឹមមូនីព្រមទាំងលោកនីចរិយាត្រូវបានតុលាការចាប់ពីបទសមគំនិតនិងសូកប៉ាន់សាក់សីតាមមាត្រា 9 ប្រាំអ្នកត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយនាំខ្លួនសាកសួរចាប់ពីថ្ងៃទី28ខែមេសាឆ្នាំ2006ឈានដល់ការខាត់ខ្លួនទៅកាន់តុលាការតាមនីតិវិធីច្បាប់ជុំវិញការចាប់ប្រកាន់របស់នាងខុមចន្ទរាទីហើយស្រីមុំនៅព្រឹកថ្ងៃនេះកើជួបកំពុងពិចារណាលើដំណែងលោកនេះចរិយាបន្ទាប់ពីមានការដោះលែងបណ្ដោះអាសន្នកាលពីជុំមិញកើជួបកំពុងបើកការពិនិត្យពិសេសមួយដើម្បីសម្រេចថាតាមផ្លូវច្បាប់ក្រោយជីវពន្ធនាគារតើលោកនីចរិយានៅតែអាចរក្សាតំណែងអគ្គលេខាធិការរងកើជបតដដែលឬក៏អសុពលភាពក្រោយពីមានការដោះលែងអ្វីជាការកត់សម្គាល់មួយទៀតនោះគឺថាស្ថានទូតអាមេរិកប្រចាំកម្ពុជាបានស្វាគមន៍ចំពោះការដោះលែងខាងលើនៅប្រកថ្ងៃនេះស្ថានទូតអាមេរិកនៅរាជធានីភ្នំពេញស្ថានទូតអាមេរិកបានស្វាគមន៍ចំពោះការដោះលែងឲ្យនៅក្រៅឃុំនៃមន្ត្រីបច្ចុប្បន្ននៅអតីតមន្ត្រីសមាគមអង្គការអាត64រូបតាម Facebook របស់ស្ថានទូតអាមេរិកប្រចាំកម្ពុជាបញ្ជាក់ថាការសម្រេចចិត្តតាមផ្លូវច្បាប់នេះនឹងកាត់បន្ថយបន្ទុកដែលមានទៅលើចុងចោតនៃគ្រួសាររបស់គេក្នុងពេលដែលគេប្រឈមដោះស្រាយចំពោះបណ្ដឹងចោតប្រកាន់ចំពោះរូបពួកគេសាលាឧទ្ធរណ៍បើកសវនកម្មជំរះក្តីលោកមានសវណ្ណរាននិងសកម្មជន10អ្នកផ្សេងទៀតសាលាឧទ្ធរណ៍នៅព្រឹកថ្ងៃទី30ខែមិថុនាបានបើកសវនកម្មរឿងក្តីលោកមានសវណ្ណរាមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងនិងសកម្មជន10អ្នកផ្សេងទៀតករណីអំពើហិង្សាលើស្ពាននេះក្បែរទីលានប្រជាធិបតេយ្យកាលពីឆ្នាំ2019ដែលរងការចោទថាបានបង្ករបួសស្នាមលើសន្និសុខ30អ្នកមេធាវីការពារក្តីឲ្យលោកមានសវណ្ណរាលោកជុំជុំងីបានថ្លែងថាកូនក្តីរបស់លោកបានប្តឹងជំទាស់នឹងសាក្រមរបស់តុលាការដំបងដែលបានកាត់ទោសឲ្យពួកគេជាប់ពន្ធនាគារពី7ឆ្នាំទៅដល់20ឆ្នាំ
ចំណែកឯសវនកម្មមួយទៀតគឺជាសំណុំរឿងដែលកូនក្តីរបស់លោកបានបដិងចំពោះការកាត់ក្តីរបស់សាលាដំបងទៅលើពួកគេដើមមានមេធាវី លោកសំរងស៊ីចោទជាសំណួរថាតើច្បាប់ដើម្បីអ្វីឬដើម្បីនរណាម្នាក់ លោកសំរងស៊ីបាននិយាយតាមFacebook ថាចម្លែកណាស់នៅក្នុងប្រទេសកម្ពុជាសព្វថ្ងៃគេធ្វើច្បាប់ដើម្បីផលប្រយោជន៍រូបគេឬបាក់គេមិនមែនដើម្បីផលប្រយោជន៍សាធារណៈទេថ្មីថ្មីនេះគេបានកែច្បាប់ស្តីពីគណៈបដិញ្ញោបាយហើយគេចង់កែច្បាប់រដូវនេះម្ដងទៀតហើយគេចង់សម្ដៅមកលើរូបខ្ញុំសំរងស៊ីតែប៉ុណ្ណោះ គេកែចោះកែឡើងហើយយកច្បាប់នេះមកលើកសោចគ្រាន់តែក្នុងបំណងកំចាត់ខ្ញុំពីឆានយោបាយកុំឲ្យខ្ញុំអាចប្រកួតប្រជែងជាមួយគេបានទៀតតែអ្នកមានគំនិតបែបនេះជាមនុស្សល្ងង់ផុតលេខពីព្រោះសម័យនេះមិនអាចរៀបរៀងឬទប់ស្កាត់ការផ្សព្វផ្សាយការពិតអំពីគំនិតស្នេហាជាតិគំនិតយុតិធម៌សង្គមនិងគំនិតជឿនលឿនបានទេតាមរយៈបច្ចេកវិទ្យាទំនើបដូចជាអ៊ីនធឺណិតនិង Facebook មនុស្សបែបនេះគឺជាជនផ្ដាច់ការយ៉ាងប្រេបផ្សាយថែមទៀតពីព្រោះក្នុងសង្គមប្រជាធិបតេយ្យគេមិនដែលធ្វើច្បាប់ដើម្បីគ្រាន់តែសម្ដែងក្នុងបំណងកម្ចាត់បុគ្គលណាម្នាក់ទេអ្នកប្រជាធិបតេយ្យយ៉ាងច្បាស់ណាស់ថាច្បាប់ធ្វើឡើងជាធម្មតាដើម្បីការពារផលប្រយោជន៍ជាតិនិងផលប្រយោជន៍សាធារណៈតែប៉ុណ្ណោះហើយក៏មិនត្រូវយកច្បាប់មកលេងសើចដើម្បីគ្រាន់តែជាការការពារប្រយោជន៍បុគ្គលណាឬបណ្ណាឡើយ តែខ្ញុំក៏យល់ដែរថាមានបុគ្គលខ្លះកំពុងតែក្រពើមុខហើយស្រន់ស្រោចយ៉ាងខ្លាំងបន្ទាប់ពីគាត់បានទទួលលទ្ធផលនៃការស្ទង់មតិមួយដែលគណៈបកគាត់បានជួយក្រុមហ៊ុនជំនាញអន្តរជាតិមួយធ្វើឡើងថ្មីៗនេះដើម្បីស្ទាបស្ទង់ទឹកចិត្តប្រជាពលរដ្ឋលទ្ធផលបង្ហាញថាការគ្រប់គ្រងរបស់គាត់បានធ្លាក់ចុះយ៉ាងខ្លាំងហើយមានកម្រិតទាបជាងខ្ញុំយ៉ាងច្រើន ខ្ញុំស្នើឲ្យអ្នកដឹកនាំប្រទេសសព្វថ្ងៃខិតខំធ្វើច្បាប់ឬកែច្បាប់ដើម្បីអភិវឌ្ឍកម្ពុជាយើងមានការរីកចម្រើនពិតប្រាកដធ្វើឲ្យពលរដ្ឋអាចរស់នៅក្នុងសង្គមមួយប្រកបដោយយុត្តិធម៌លោកមុំឈប់ធ្វើច្បាប់ឬកែប្រែច្បាប់ដើម្បីគ្រាន់តែកម្ចាត់គ្នាទៅវិញទៅមកតទៅទៀតទៅការបញ្ជាក់របស់លោកសំរងស៊ីមិនបានសំដៅលើបុគ្គលណាទេប៉ុន្តែគេដឹងថាចង់សំដៅទៅលើលោកហ៊ុនសែនដែលបានស្នើរដ្ឋសភាកែប្
Some get much up around Podomian under that chivin. Young Tam Kalut Larabam and Refanaki, Chen Lu Steven Nuchik, Banadan Tab, Moham Nai Amrit, Bandaman Jordan Niki, Chen Munikonomi Chik, Mild Dog Declun, Mean Camp Rubaram, and Pika Ling Luke of Fat, some rap choice, some road up at the black car, go the Kang Chung. Nibi joined Tam Kashop side of Bossa Podomian Jun Ham. ធានាគេចិនឈ្មោះថាដាន់ដងមួយនេះអាចមានផលប៉ះពាល់យ៉ាងខ្លាំងនៅក្នុងការខិតខំប្រឹងប្រែងរបស់កម្មន្តរបស់ការចូលដំណើរការផ្នែកថាវិការរបស់ប្រទេសកូរ៉េខាងជើងពីប្រព័ន្ធធនាគារអន្តរជាតិនៅក្នុងឆ្នាំ2005បញ្ជីខ្មៅពេលនេះនឹងធ្វើឲ្យមានការភ័យខ្លាចសម្រាប់ស្ថាប័នហិរញ្ញវត្ថុលើទីទៀតមិនឲ្យតេតតងជាមួយទីក្រុងភ្នំយ៉ាងដោយខ្លាចថាពួកគេត្រូវបានដាក់ទណ្ឌកម្មផងដែរ ប្រធានាធិបតីចិនលោកស៊ីជីនពីងកំពុងធ្វើដំណើរទស្សនកិច្ចទៅកាន់ទីក្រុងហុងកុងដើម្បីចូលរួមការប្រារព្ធពិធីអបអរសាទរខួបអនុស្សាវរីយ៍លើកទី20នៃការគ្រប់គ្រងទីក្រុងហុងកុងពីសហភាពអង់គ្លេសឲ្យទៅប្រទេសចិនគ្រប់គ្រងវិញនេះគឺជាដំណើរទស្សនកិច្ចលើកដំបូងរបស់លោកស៊ីជីនពីងមកកាន់ទីក្រុងហុងកុងក្នុងនាមជាប្រធានាធិបតីចិន ក្រោយពេលទៅដល់ទីក្រុងហុងកុងលោកស៊ីជីនពីងដែលជាអគ្គលេខាធិការគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីស្តនិងជាប្រធានគណៈកម្មការយោធាមជ្ឈិមផងដែរនោះបានបញ្ជាក់ថាពិធីអបអរសាទរខួបអនុស្សាវរីយ៍នៃការប្រកាសដែនដីហុងកុងពីសហភាពអង់គ្លេសឲ្យមកចិនគ្រប់គ្រងវិញនេះគឺជាបទការដ៏ធំមួយសម្រាប់ប្រទេសចិន លោកបានកោតសរសើរចំពោះការសម្រេចនានារបស់ទីក្រុងហុងកុងនៅក្នុងរយៈពេល2ទសវត្សរ៍ចុងក្រោយនេះលោកចង់ឲ្យមានការប្រកាសថាគោលនយោបាយប្រទេសតែមួយប្រព័ន្ធដឹកនាំពីរនៅតែបន្តទៅមុខទៀតចាសសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណសូមគោរពលា បាទជួយស្ដីលោកនាយនាងមានស្ដាប់វិទ្យុសម្លេងចាក់កំរែងកោជាទីគោរពរាប់អានលោកអ្នកជាសមាជិកសមាជិកាជាទីមេត្រីបាទ
មកបួនភ្លឺសូមធ្វើសេចក្តីរាយការណ៍អំពីសកម្មភាពការពីថ្ងៃព្រោះម្សិលមិញសកម្មភាពរបស់ខ្ញុំបាទតែពីអ្នកលោកជីមកទេបាទគឺនាំគ្នាដោះផាលត្រាក់ធ្វើជាថ្មីម្ដងទៀតជួទៅបាក់ជួទៅបាក់មិនដឹងជារឿងអីដោះហើយដាក់ទៅវិញមិនវិលដាក់ហើយដាក់ទៀតដោះហើយដាក់ទៀតមួយថ្ងៃវិលងារចាដាក់មកទៅជួបបាក់ទៀត มันดังเจริญไอ้เราเคยย้ายคือหมอเปียเบริงเบียมันตรังบาทเหล่านี้กันบาทในไทยนี่คือยกต่อไอ้ดอยติงทำไมยมมาดะมวยจะดอกเรียวเตะบาทดอกดอลลาร์บาทดอกดอลลาร์เชียงติงตัวหลายกระปนแท้การรถติงว่าใบเชื้อมาสมัยรถติงในบ้านไทยรถติงนุ๊กติงนุ๊กบ้านไอ้ติงนี่ กำเป็นกำปอบบุญดาวเรียนบุญดาวเรียนนั้นเพียปีใบเชื้อบาดตันรอมหนึ่งเราเขินเคยท้าระบอบนี้เจียระบอบได้เจนกี่ตัวอเมริกันจังแต่บอกเจนได้เจนตัวบอกระบอบมุกปลาบรรบานอยู่ได้ปลามาเป็นตัวโคตรมันตัวโคตรบาดหลายเบียเจียมันพอดมันดังแต่เราติงนะอเมริกันมาชอบถือไอ้นี่บานเจียโลกว่าประเทศนี้ได้ตรอมทั้งจองยก ประมาณบ่มบ่ระบอบยมมาช่วยในสหรัฐอเมริกเวงเป็นเมียนคุณเพียบประจันกิตเวรตัวโยแต่เอาจะบานเจอในช่องโคดไงนะกบาลได้บานขมิ้นขมิ้นคุณสมบัติจอมาดหลายเบียปีบาทหนึ่งปลาระบอบเจนนี่มาหนึ่งเทมัยยืนเจอปลาเต้าเบือต่อหลายหนึ่งเทมัยมาเจียพอดยมเจียให้บาดอืมเราจะเจนเจนนาจะเจนนาได้บาด คือเพลย์พลอมเพลย์พลอมมอไอ้มันเบียนคุณเพียบจังเบียรำคาญมากเบียขาดเบียขาดเวลีหรือกะเวียธรรมดามาจะรถเท้าติงหายกับชูบชูให้ก็ได้ใบบะทอดเตี้ยแล้วไทยนี่สังเคิมตาหนึ่งบานชูบบุบชูได้บานให้บานดำสันได้ไอ้ตอนเปลี่ยนเวลี มาไทยนี่คือมันเบียนข้าวไปแปลกทีแอบเพียงบาดกอดก็กำเปกกำปกแต่ไปเรื่องสุดชะบากอดทานวันไปกอดมันเน่าแบบบัดนี่บัดโอ้บัดใช้ตรวยสการเนี่ยนกอดบัดกะลากาได้กอดดำนกอดบัดไอ้มันดังเชียนนาเกมบอดดอกเกมบอดโยกก็มันดัง กูน่าแต่ปรับนี่ปรับนี่เราไม่จำมันเอาที่เนี่ยนะยมบาลกัดนี่ยังไงยมบาลกัดนู่นโปรธาบริยังโกรบ่อยยืงยืงจ้องน้อมบ่อยเมียนเซลโทจิตที่กันไล่มันดอกมันดาวเซลโทยืงน้อมมันเนื้อสกัดสมอทรังเป็ดประกอบแรงวิ่งยืงมันจ้องไอ้บาดไปเชียงมวยยืงมันจ้องไอ้บาดไปมวยเทบาดเท้าแต่เมียนน้ำนั้งอันนั้นเติบจิตที่ได้ยาวท่าอาภิเรศ คือแต่ละสาขาเพียเซลโทสมบัติบัพโทรบอยยืมบัพโทรพ่อยยืมคือสโลนะตรองนาโดเชียเนื้อสระเงียบบาดต่างปีมาเนื้อโต้มาภูมินั้นมนุษย์พายเจ็บใบบุญพอเนี่ยขมิ้นได้แล้วนะบัดได้บัดดังบัดเบ็ดบัดเปรียดทีทัวร์ไงเนื้อตกจอในโคมแสตัวไงทัวร์ตกทัวร์ตกทัวร์ตกนั้นขมิ้นบัดไอ้บุญสามาร์ท ไอ้จอเมียนปีเนี่ยเรนเอาสกเอาสกสำรองจังการนั้นสกบกหายจอมวยนั้นจอลุยโกบาดลุยโกบองระบอกย้ำเต่าดังตามตอนโยมิงก็รถจอสกตะเนื้อคางบาดบองบาดเต่าเราสกไอ้กิริชาเทียนนารถเคยตลอดมาเวงมาหนุ่มมวยมวยเทียจอลุยมอนลุยมอนนั้นมันลุยมอนนานาเทลุยมอนแต่บองโพนไอ้นั่ง ก็ถึงคุยเลี้ยงก็ยัยทางอันจังสีบ่บ่มอนดอกไอ้เราดึงตะโรมอนน้ำจับที่ไรอันจำอันตะโรมอนเราเต๋อก็ลงล็อกจับมอนกรอบเตียนนั่งมันใส่ในซอยมาไว้เมาไอ้ก็สกอมอนถึงโยงเต๋อสกอรุ่ยเต๋อจับมอนมือตาอีมอนโดยมอนเขียวมอนไอ้มันบอลไอ้มาก็เลี้ยงกับไรแต่ เรื่องปนังเตกราพีโนขมิ้นได้บัดอวัยวะอาศัยนี้ให้เก็บบาดจังจังเอาตีจากกรมแรงโกรธมายืนคลายตัวเจียดูปีดำวิ่งคือมันเมียนบัดอวัยวะแล้ว
ពូខាងអ្នកក្រៅគេលេងចូលលួចមានអ្នកក្នុងគ្នាឯងនឹងលួចនឹងវាបន្តបន្សំទៅយកទៅឯងក៏យកទៅក៏ប៉ុន្តែវារំខានយើងមិនចង់ឲ្យមានអ្នករឹបឬដៃរឹបជើងរបៀបនឹងបាទសូមទានការតៃផ្ទុះសេចក្តីរាយការណ៍របស់ខ្ញុំបាទសូមសង្ខេបបែបខ្លីត្រឹមប៉ុណ្ណេះខ្ញុំបាទអោកសៀមរាយការណ៍ជូនស្រាប់ពីបរិយាកោក្រុងរ៉ូឡែនរដ្ឋណតខ្លៃណាសហរដ្ឋអាមេរិក